បាទឥឡូវនេះគឺថាលំផាតកំពុងតែលេងស៊ីឲ្យបងប្អូនអរគ្នាទស្សនាមើលហើយគេថាលេងបាល់ដេកបងប្អូនអរគ្នាអើយជួបហើយបងប្អូនអរគ្នាគេថាត្រូវដេកដេកទាំងអញ្ចឹងហ្មងបងប្អូនអរគ្នាអត់មានជ័យខលខាងណាខាងណីទេបងប្អូនអរគ្នាសំខាន់គឺថាធាក់ជើងខ្វាយខ្វាយហើយកន្លែងដីខ្សាច់ខាងហ្នឹងគឺថាលំផាត់អើយតកហានីលដីហើយលេងបាល់គេធាក់យកជើងគេធាក់ជាមួយយកជើងធាក់បាល់ហើយជើងខ្លីៗបងប្អូនគ្នាគួរឲ្យស្រឡាញ់ ភាគច្រើនបងប្អូនអរគ្នាគឺអត់ចង់ឲ្យលំផាតធំទេគឺតែចង់ឲ្យនៅប៉ុណ្ណឹងព្រោះគួរឲ្យស្រឡាញ់ខ្លាំងមែនទែនហើយយ៉ាធាក់បាល់មកជើងម៉ាំងបងប្អូនទាំងគ្នាទៅយើងទៅមើលចំណាមជាមួយចំណាមគេឃើញបងប្អូនគេកំពុងដេកចឹងគេធ្វើមិនគេបងប្អូនគ្នាព្រោះស្ដាច់ស៊ីហើយបងប្អូនគ្នាស្ដាច់ស៊ីបងប្អូនគ្នាមិនមែនធម្មតាណាចំណាមឥឡូវគេទៅរកបងប្អូនគេហើយគេទៅមើលធ្វើម៉េចអាយ៉ាកាយដៃអីយ៉ាយ៉ាបឺតដីបោះឡើងលើបងប្អូនគ្នាយ៉ាឆ្ងាញ់ថងកន្លែងយកជើង យកជើងឈូសដីដាក់លើដៃហ្នឹងមកបងប្អូនគ្នាយ៉ាឆ្លាតអត់ទេបងប្អូនគ្នាហើយចំពោះលំផាតវិញដេកបោពុះឡើងតប៉ងក្លោកហើយនិយាយវាថាដល់កយបងប្អូនគ្នាអីគួរឲ្យស្រឡាញ់គេស្រឡាញ់យ៉ាងនេះបងប្អូនគ្នា។